ស្វាគមន៍មកកាន់ DP Plus នេះចិនផ្ដល់ជំនួយឥតសំណងជាវ៉ាក់សាំង Sinopharm ចំនួន40ម៉ឺនដូសទៀតដល់កម្ពុជារដ្ឋាភិបាលចិនបានផ្ដល់ជំនួយឥតសំណងជាវ៉ាក់សាំង Sinopharm ចំនួន40ម៉ឺនដូសទៀតមកដល់រដ្ឋាភិបាលកម្ពុជាហើយនឹងដឹកមកកម្ពុជានាចុងខែមេសាខាងមុខតាមទូតចិននាព្រឹកថ្ងៃទី13មេសានេះបានឲ្យដឹងថាដំណឹងដើម្បីគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាក្នុងកិច្ចប្រយុទ្ធប្រឆាំងជំងឺវីរុស COVID-19 រដ្ឋាភិបាលចិនសម្រេចផ្ដល់ជំនួយឥតសំណងជាវ៉ាក់សាំង COVID Sinopharm ចំនួន40ម៉ឺនដូសបន្ថែមទៀតដល់ភាគីកម្ពុជាស្ថានទូតបន្តថាវ៉ាក់សាំងទាំងនេះនឹងដឹកជញ្ជូនមកដល់ប្រទេសកម្ពុជានាចុងខែមេសាខាងមុខនេះតាមរយៈជើងហោះហើរពាណិជ្ជកម្មសូមរំលឹកថាឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាធ្លាប់បានលើកឡើងថាចិនរីករាយខិតខំជាមួយកម្ពុជាក្នុងការជំរុញកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរយ៉ាងមុតមមលើកិច្ចការប្រយុទ្ធប្រឆាំងជំងឺ COVID-19 រហូតដល់ភាគីកម្ពុជាអាចយកឈ្នះទាំងស្រុងបាន